បងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំអត់មានពេលទៅទិញដល់កន្លែងគាត់តទេហើយណាមួយដូចផ្លូវចូលដូចយើងពិបាកអញ្ចឹងណាផ្លូវវាជួយឈប់ឡើងឥឡូវនេះហៅអ្នកលក់មកហ្មងហៅអ្នកលក់មកឲ្យបញ្ចេញសមត្ថភាពស្នាដៃរសជាតិដើមរបស់តកូលផងខ្ញុំប៉ាផងខ្ញុំតែម្ដងអញ្ចឹងប៉ាខ្ញុំអ្នកលក់លៀសអ្នកបោះដុំលៀសផងគាត់លក់លៀសផងហាលផងប៉ុន្តែខ្ញុំប្រាប់បងប្អូនមកថាគាត់គឺប្រឡាក់លៀសឆ្ងាញ់ណាស់ចារីងរបស់គឺគាត់ប្រឡាក់លៀសឆ្ងាញ់មែនតើតាំងពីប៉ាខ្ញុំនៅរួមមកចាតាំងគាត់ចេះប្រឡាក់តាំងគាត់នៅក្មេងតើឥឡូវនេះឲ្យគាត់ចេញស្បៃដៃហើយអ្នកលក់មកហ្មងខ្ជិលទិញមកឥឡូវហៅឲ្យមកប្រឡាក់នឹងហ្នឹងហាលនឹងហ្នឹងហ្មងហើយនេះលៀសប្រឡាក់ឆៅឬមកចុងហើយអានេះអត់តន់ស្រោហេប្រឡាក់ឆៅហ្មងខ្ញុំសូមបញ្ជាក់ប្រាប់ថាចេះអ្នកដែលគាត់ធ្លាប់ហូបលៀសបងប្អូនណាអញ្ចឹងលៀសដែលប្រឡាក់ឆៅដែលយើងអត់ស្រោះគឺឆ្ងាញ់បំផុតអញ្ចឹងខ្ញុំសូមចែកលេខនេះគឺជារសជាតិដើមតាធ្វើអស់រសជាតិដើមផាន់ណានេះប្រឡាក់ទៅវាមិនមានជាតិចូលទៅក្នុងអូខេលៀសមូលលៀសគេធ្វើអញ្ចឹងអូខេធ្វើអញ្ចឹងគេអត់ជិតជិតទេតែកាលណាជិតជិតយើងប្រឡាក់ទៅមានតែវិជ្ជាផងការតែចំអល់គឺបាត់ខ្លួនអូខេឥឡូវនេះគឺត្រៀមវីដេអូមកចែករំលែកពីរបៀបនៅក្នុងការប្រឡាក់លៀសដើម្បីឲ្យឆ្ងាញ់បំផុតហើយខ្ញុំសូមបញ្ជាក់ប្រាប់ថានេះគឺជារសជាតិដើមផលិតពូខ្ញុំតាំងពីដើមមកតែម្ដងឪពុករបស់ខ្ញុំហ្នឹងគឺចាលក់លៀសដើម្បីចិញ្ចឹមពួកខ្ញុំឲ្យមានអនាគតនិងមានជីវិតទៅរាល់ថ្ងៃហ្នឹងគឺរបៀបនៅក្នុងការប្រឡាក់លៀសនេះតែម្ដងអញ្ចឹងខ្ញុំសូមបញ្ជាក់ប្រាប់ថាលៀសនេះហើយនៃការប្រឡាក់នេះគឺជាអញ្ចឹងចាញ់ឡើយចឹងអត់ខ្លាចគេនេះអីគេអត់ដឹងឯងព្រោះថាចឹងហ៎ប៉ុន្តែនៅក្នុងការដែលប្រឡាក់នេះគឺយើងមាននេះគេចាស់ការចាញ់ឡើយមួយដល់ធំណាបងប្អូនអញ្ចឹងអ្នកខ្លះគឺគាត់ចាក់ប្រឡាក់លៀសគឺគាត់អត់ដឹងឯងគាត់យកទៅប្រឡាក់នៅក្នុងកធុងឬមួយក៏ក្នុងថូដែលគាត់ខ្លាចគេហៅថាធំគ្រឿងបងប្អូនណាធំគ្រឿងប៉ុន្តែនេះគឺជាការដែលពួកយើងចែករំលែកអញ្ចឹងក៏សូមចែករំលែកទៅកាន់អ្នកលក់លៀសមួយចំនួនផងដែរចានេះគឺជារសជាតិដើមផនតកូលផនពួកខ្ញុំតែម្ដងប៉ាផនខ្ញុំដែលគាត់ចែកឋានទៅបាត់ហើយប៉ុន្តែការប្រឡាក់លៀសដែលមានរសជាតិឆ្ងាញ់គឺយើងធ្វើបែបនេះខ្ញុំអត់ចេះទេបងប្អូនណាស្លោក៏ខ្ញុំអត់ចេះដែរបងប្អូនប្រុសខ្ញុំគឺចេះអស់អញ្ចឹងការប្រឡាក់លៀសនេះគឺយើងច្នៃគ្រឿងច្រើនណាប្រឡាក់អញ្ចឹងគឺគ្រឿងវាបុកចូលក្រុមអស់អត់ទេវាអត់ទៅវាជ្រាបតាមអូតែជ្រាបនៅក្នុងនឹងឯងក្នុងទៅប៉ុន្តែបងប្អូនឃើញហើយគោះវាទៅចាវាទៅយើងនៅលើដែរហ្នឹងហើយហើយនេះមកបុកផ្ទាល់តែម្ដងបងប្អូនអានេះគឺយើងបុកគ្រឿងហើយហើយចានេះគឺយើងលាសគឺយើងប្រឡាក់ឆៅគឺឆ្ងាញ់មែនតើហើយវាមានជាតិផ្អែមនៅក្នុងហ្នឹងហ្មងអ្នកខ្លះគាត់អត់ដឹងឯងគាត់មែនថាអត់ដឹងឯងនិយាយទៅគឺការលក់លាសវាមានលាស2ប្រភេទប្រឡាក់ស្រស់ហើយនឹងប្រឡាក់ឆៅអញ្ចឹងណានេះប្រឡាក់ឆៅគឺមានរសជាតិឆ្ងាញ់ខ្លាំងជាងប្រឡាក់ដៃស្រស់អ្នកខ្លះដូចថាគេប្រញាប់លក់យន្តទៅគេស្រោហើយគេប្រឡាក់ហើយគឺគេលក់ហ្មងអញ្ចឹងណាប៉ុន្តែនេះគឺលៀសនៅក្នុងការចែកលែកនេះគឺយើងនិយាយបងប្អូនអើយចាតំណងតែហើយបងប្អូននៅលៀសធំឆ្ងាញ់មែនតើនេះបងប្អូននេះអូញ៉ាក់សាច់ហ្មងបងប្អូនអរគ្នាអញ្ចឹងខ្ញុំសូមបញ្ជាក់ផងដែរហើយសូមបង្ហាញបន្តិចផងដែរចាការលក់លៀសនេះគឺខ្ញុំគាស់គាត់ឡើងទៅហ៎បាទចាគាត់ឡើងខ្ញុំឃើញគាត់ផលិតវីដេអូឃើញអីឃើញខាងចែអូនអើយដូនតាផំយើងឪពុកផំយើងបានអន្សល់មកកុំបោះបង់ចោលឲ្យសោះកុំបោះបង់ចោលនេះគឺជាលៀសខ្ញុំប្រាប់ថាលៀសនេះគឺចិញ្ចឹមពួកយើងមករហូតដល់រាល់ថ្ងៃអញ្ចឹងឲ្យគាត់ធ្វើនេះធ្វើលក់ហើយខ្ញុំសូមបញ្ជាក់ផងដែរថាត្រៀមនឹងពង្រីកសាខាបងប្អូនជួយគ្រប់គ្រងផងហើយយើងមានចាំមើលតិចទៀត
បើសិនជាគាត់មានកម្លាំងមានអីមានអីគឺខ្ញុំនឹងបបាយសាខាឲ្យគាត់តែម្ដងលក្ខណៈថាឲ្យគាត់ត្រៀមនៅក្នុងការបបាយតែម្ដងអបលក្ខតែប៉ុណ្្នឹងឯណាហើយយើងទុកឲ្យចូលជាតិមួយសន្ទុះសិនយើងប្រអប់ទុកចាប្រអប់ទុកកន្លះម៉ោងទៅខាងកន្លះម៉ោងបានឥឡូវលៀនប៉ុណ្្នឹងបើយើងលក់វិញបានប៉ុន្មានតែនេះគឺចូល5ដបផង5ដបផងហើយកំប៉ុងយើងលក់តែ5,000មកកំប៉ុង5,000កំប៉ុង5,000ណាថាឥឡូវនេះគឺយើងលក់តែ5,000ចា5,000ហ្នឹងចំណេញអត់វាវាមិនអត់ចំណេញទេចំណេញអេលក់លក់អំធ្វើម៉េចកុំឲ្យខាតបាទចំណេញអើព្រោះយើងត្រូវមានកូនមានយើងត្រូវចំណាយពេលវេលាផងយើងណាអញ្ចឹងមកកំប៉ុង5,000ម៉ាក់កំប៉ុងមិន5ដបកំប៉ុងចូលបាយ5,000អញ្ចឹងបាន50,000 75,000ត្រូវទេ75,000លីងមកកំប៉ុងហ្នឹងអាមកមកមកស្អីហ្នឹងណាណាបាទអាអញ្ចឹងឲ្យមិនលក់ឲ្យណែហ្នឹងតាមហ្នឹងទៅគឺ75,000គឺតាមហ្នឹងទៅមកកំប៉ុង5,000ប៉ុន្តែថ្លៃនេះគេហៅថាម្ចាស់រសជាតិដើមមកអញ្ចឹងគិតសេវាប្រហែលឆាតហេអត់គិតទេហេអត់គិតទេនេះមកបុកស្អីស្អីមិញនេះបងប្អូននេះនេះមកបុកឲ្យខ្ញុំត្រៀមឲ្យអស់ហើយនៅក្នុងការហាលលៀសផងខ្ញុំមកហាលលៀសឆៅឆ្ងាញ់ណាចេញសុំចៃម្លែកថាអ្នកដែលគាត់ហើយបងប្អូនសុំកំគិតគាត់ថាអូហាលលៀសឆៅហ្នឹងតិចមានមេរោគមានអីខ្ញុំតានាតែម្ដងគឺយើងហាលនៅក្រោមកម្ដៅថ្ងៃដែលក្ដៅខ្លាំងអញ្ចឹងគឺលក្ខណៈថាវាងាប់នៅក្នុងហ្នឹងហើយអស់អេវាងាប់លក្ខណៈថាវាគឺវាឆ្ងាញ់នៅក្នុងហ្នឹងតែម្ដងអញ្ចឹងពួកខ្ញុំគឺថាអូយបាយកកបាយអីហ្នឹងគឺថាឆ្ងាញ់មែនតើបងប្អូនតោះឥឡូវនេះយើងចូលមកបកមកក្រោយពេញតិចសួរអ្នកលក់ថានៅក្នុងនេះវា75,000ហើយថ្លៃសេវាខាតផលក់$2សេវា$2សេវា$2អញ្ចឹងម្ចាស់មកផ្ទាល់ទៀតអញ្ចឹងមានន័យថាគេហៅថាតកែមកផ្ទាល់ណាមកផ្ទាល់តែម្ដងមិនទាន់ទៅជាតកែទេបងប្អូនហើយខ្ញុំចេះតែនិយាយលេងមួយគាត់ទេអញ្ចឹងក្នុងនេះអស់តាម7,000អា70,000 75,000សេវា $2ទៀត70,000 80,000 3,000អឺ83,000អូខេឥឡូវ83,000មួយនេះអា33,000ឥឡូវឲ្យប្រហែលចាស់អូយយកមកជាប់500ឲ្យ500បាននេះអីច្រើនណាចង់និយាយថាចាចៃរំលែកឲ្យបងអូនយកលុយនេះដើម្បីទៅបង្បែកបែកឲ្យនឹងធ្វើដើមទុនបាទណាអាធ្វើដើមទុនបន្តទៀតបាទតែ500លាប្រព័ន្ធនេះតម្លៃលក់ផ្ទាល់80,0002,000អា82,000ទៅសេវាតែដល់ពេលហើយឥឡូវហ្នឹងម្ចាស់មកផ្ទាល់អីផ្ទាល់ហើយចៃលែកបងប្អូនឯងនិយាយលែកណាបងប្អូនតែចង់និយាយថាឲ្យ500នេះទៅធ្វើដើមទុនបន្ថែមទៀតដើម្បីឲ្យសុំបងប្អូនអរគុណជួយគ្រប់គ្រងផងហើយមានសេវាដឹកជញ្ជូនទៀតណាបងប្អូនអញ្ចឹងដល់ម៉ោងគឺអ្នកដែលគាត់ចង់បានគឺគាត់តាក់ទងមកគាត់ផ្ទាល់មកលេខទូរស័ព្ទលេខទូរស័ព្ទខ្ញុំ0965386019ដូចជាបងប្អូនក៏ធ្លាប់ដឹងនិយាយរួមដឹងហេដឹងឥឡូវវីដេអូថ្មីអញ្ចឹងយើងនេះទៅយើងប្រាប់គាត់ទៅថាបើសិនជាចង់បានអញ្ចឹងឲ្យទិញតាមកម្មងទិញតាមណាទៅបើចង់បានហេបើកាត់អេប1ទៅបើកាត់អេប1ទៅគេទិញ delivery អូគេទិញលាដល់ពេលហើយអ្នកឲ្យអ្នកដឹកហ្វ្រីទៅឲ្យគេហ្នឹងហើយចាំមើលអត់ចឹងហេអញ្ចឹងដូចបងប្អូនឃើញស្រាប់ហើយខ្ញុំ
ចែកម្លែខ្ញុំបរៀនគាត់ឲ្យខ្ញុំប្រាប់គាត់ឲ្យរស៊ីទៅខ្ញុំអត់ចង់ឲ្យគាត់នឹងថតអីអីអីចឹងទេវាខាតពេលហងអីផងហើយគ្មានទៅនេះទេបងប្អូនដឹងស្រាប់ហើយអញ្ចឹងមុខរបរនេះគឺខ្ញុំគាត់គាត់ឡើងមកខ្ញុំប្រាប់ទៀតខ្ញុំថាបើសិនជាអូនអត់លក់បងលក់ពីព្រួយគេមុខរបរលក់អីក៏ដោយអត់ថោកទៀតទេអញ្ចឹងខ្ញុំចង់បញ្ជាក់ប្រាប់ថាឲ្យតែយើងធ្វើប៉ុន្តែសូមបញ្ជាក់ផងដែរថាមុខរបរនេះឲ្យយើងបន្សល់ទុកឲ្យយើងតាំងពីយើងនៅតូចតូចហើយសូមបញ្ជាក់ផងដែរថាតិចទៀតនេះខែភ្លៀងគឺនេះគឺលែងលក់លែងកើតហើយអញ្ចឹងគឺយើងលក់មានលក់ជាមួយនឹងលៀសឆៅហើយនឹងចាដូចខ្យងខ្ចៅអីអញ្ចឹងទៅពីព្រួយគេប៉ាផនខ្ញុំឪពុកផនខ្ញុំតាល់គឺគាត់ចាចិញ្ចឹមខ្ញុំបានរស់រហូតដល់សប្ដាហ៍ថ្ងៃមានអនាគតដល់សប្ដាហ៍ថ្ងៃគឺដោយសារលៀសនឹងឯងខ្យងខ្ចៅផនគាត់ផងដែរចឹងសូមបញ្ជាក់ផងដែរអញ្ចឹងបងប្អូនអស់គ្នារសជាតិដើមចារបស់ឪពុកផនខ្ញុំគឺនៅទីនេះចាគឺឆ្ងាញ់តែម្ដងអញ្ចឹងបងប្អូនចង់បានលៀសអញ្ចឹងបងប្អូនកុំភ្លេចណាចាខ្ញុំនឹងឲ្យបងប្អូនប្រុសខ្ញុំបង្កើតអេបមួយអញ្ចឹងបងប្អូនចាំជួយគ្រប់គ្រងផងពីព្រួយគេក្រែងលោថាគាត់លើកទូរស័ព្ទអត់តាន់ឬមួយក៏អីអញ្ចឹងទៅហើយលៀសខ្ញុំសូមធានាថាឆ្ងាញ់ខ្ញុំនិយាយថាឆ្ងាញ់គឺឆ្ងាញ់តែម្ដងពីព្រួយគេលៀសខ្ញុំធ្លាប់ហូបហើយចាអញ្ចឹងអ្នកខ្លះគឺគាត់អត់ចេះប្រឡាក់ទេអញ្ចឹងគាត់លក្ខណៈថាគាត់ប្រឡាក់គាត់ប្រឡាក់បែបគាត់តែបើសិនជាបងប្អូនធ្លាប់ពិសាជាមួយនឹងលៀសផនពួកយើងអញ្ចឹងតានាតែម្ដងចាពីព្រោះឪពុកផនខ្ញុំគឺគាត់ប្រឡាក់លៀសឆ្ងាញ់អូនផនខ្ញុំក៏ប្រឡាក់លៀសឆ្ងាញ់អូខេបងប្អូនកុំភ្លេចឥឡូវមានអីដើម្បីផ្ញើសារទៅកាន់បងប្អូនមានអីទេសូមជួយបងប្អូនឬបងប្អូនជួយគ្រប់គ្រងហ្មងលៀសនេះគឺរសជាតិតាមពេលពួកយើងអ្នកគាត់នៅឆ្ងាយគាត់ខ្ជិលមកទិញអីដូចខ្ញុំអញ្ចឹងណាខ្ញុំមកមិញ500ហើយបងប្អូនអញ្ចឹងចេះយើងមកអស់លុយច្រើនអញ្ចឹងយើងក៏មកទិញតាមអីអញ្ចឹងទៅពួកគាត់នឹងធ្វើបង្ហាញជុំដល់ទៀតដូចជា app ដូចអីអញ្ចឹងទៅហ្នឹងហើយក៏មកទិញតាមហ្នឹងមានអ្នកដឹកជូនឲ្យដល់ផ្ទះអញ្ចឹងទៅសម្រាប់អ្នកនៅក្នុងរាជធានីភ្នំពេញអញ្ចឹងទៅណាបងអរគុណច្រើនបងប្អូនអរគុណគំលេចណាគ្រប់គ្រងផងចាលីសរបស់តាត្រីអរគុណចាបងប្អូនអរគុណចា